បាទសួស្តីអ្នកទស្សនាគ្នាសូមស្វាគមន៍មកកាន់ blog ថ្មីរបស់ខ្ញុំបញ្ញាបុត្រហើយថ្ងៃនេះគឺជាថ្ងៃពុធខែ9ថ្ងៃ23នេះជា breakfast របស់ខ្ញុំបាទអញ្ចឹងទៅឥឡូវម៉ោង8ហើយរៀងលេតទៀតខ្ញុំងើបតាំងពីម៉ោង7នេះទៅថ្ងៃនេះងើបលឿនមែនតើហើយជាទូទៅងើបម៉ោង7ដែរហើយចាំមើលកន្លះម៉ោងទៀតញ៉ាំអីហើយចាំទៅសាលាទាំងអស់គ្នាហើយខ្ញុំនឹងថតកម្មវិធីនៅសាលាថាតើមានអីខ្លះអូខេជា breakfast របស់ខ្ញុំមានជាមួយសាច់មាន់ chicken thigh 2ដុំនិយាយទៅធ្វើម៉េចឲ្យ hit protein បានហើយម្ហូបនេះគឺខ្វះ veggies ខ្វះបន្លែដោយសារខ្ញុំហៅឃើញបន្លែណាអត់ឃើញបន្លែណាដែលថាស័ក្តិសមនឹងស៊ុបអញ្ចឹងបាទតែពេលអញ្ចឹងទៅមានអីញ៉ាំហ្នឹងទៅសំខាន់ protein សំខាន់ជាងគេជាតិសាច់ហើយជាមួយទឹកបាទមុនហ្នឹងគឺខ្ញុំចំណាយពេលចិត្តកន្លះម៉ោងដើម្បីរៀបចំងូតទឹកដោះធ្មេញហើយក៏បានរៀបចំខ្លួនហើយមុនហ្នឹងក៏បានឆ្លៀតរៀបចំកតារៀបចំសភៅមេដែលថាត្រូវរៀនថ្ងៃហ្នឹងចឹងឥឡូវចាំជួបគ្នានៅសាលាហ្មងទៅព្រោះផ្ទះខ្ញុំគឺនៅជាប់សាលាទេចិត្តសាលាដែរគាត់ថាអាគារគឺត្រូវការដើររៀងយូរដែរដោយសារតែសាលារៀងទីធ្លាធំបាទហើយបើអ្នកអត់ទាន់ស្គាល់ខ្ញុំទេខ្ញុំគឺជានិស្សិតឆ្នាំទី3កំពុងបន្តការសិក្សានៅសហរដ្ឋអាមេរិកហើយបច្ចុប្បន្នគឺខ្ញុំបានដូរសាលា transfer មករដ្ឋមួយទៀតបាទដោយសារខ្ញុំត្រូវការទៅសាកលវិទ្យាល័យដើម្បី complete bachelor degree របស់ខ្ញុំពីមុនខ្ញុំរៀននៅ Bellevue College នៅរដ្ឋ Washington State ហើយបើសួរថាអារម្មណ៍ខុសគ្នាមិនគឺការមកដំបូងនៅ Washington ហ្នឹងគឺខ្ញុំមានអារម្មណ៍ excited មែនតើហើយឆ្នាំទី1ហ្នឹងfirst day of class គឺមានអារម្មណ៍ថារត់តែមែនតើដោយសារតែវាជាលើកទី1ដែលខ្ញុំចូលរៀនសាកលវិទ្យាល័យពេលហ្នឹងគឺខ្ញុំរៀនមហាវិទ្យាល័យតែខ្ញុំគិតថាវាស្រៀងគ្នាតែពេលឥឡូវគឺមានអារម្មណ៍ថារៀងធម្មតាដែររៀងបែប chill ដោយសារ I'm kind of used to it អញ្ចឹងតែក៏ខ្ញុំនៅ looking forward to see the class ដែរហើយផឹកនេះគឺខ្ញុំមានថ្នាក់មួយបាទគឺ discrete math ហើយខ្ញុំថតឲ្យមើលថាគេហ៊ានមិនខ្លះអូខេឥឡូវជួបគ្នានៅសាលាហ្មងបាទឥឡូវគឺដល់បណ្ណាល័យអញ្ចឹងពេលផឹកគឺខ្ញុំមករៀននៅបណ្ណាល័យប្រហែលជាខ្ទង់1ម៉ោងហើយផែចេញទៅក្រៅទៀតដើម្បីទៅទិញទៅបណ្ណាល័យទិញសភៅនេះនៅបណ្ណាគារទៅបណ្ណាគារ bookstore ហើយក្រោយខ្នងខ្ញុំនេះគឺជាបណ្ណាល័យបាទកន្លែងរៀនគឺធំមែនតើមាន 3-4 ជាន់ខ្ញុំអាសាមកនឹងដែរតាំងពីមុនសាលាបើកហើយខ្ញុំថតថានៅក្នុងហ្នឹងមានអីខ្លះបាទបានឆ្លៃពេល1ម៉ោងនៅក្នុង library ដើម្បីធ្វើ deep work ហើយឥឡូវចេញទៅទីតាំងទៀតដើម្បីថតរូប graduation first day ឥឡូវខ្ញុំចេញទៅទីតាំងមួយទៀតដើម្បីថតរូប first day of college of school គេមានកម្មវិធីនៅសាលាគេធ្វើចាំខ្ញុំថតឲ្យមើលឥឡូវគេមាន first day of school photos welcome មានជាមួយមនុស្សច្រើនមកជួយចាំថតរូបហើយបាទមុនហ្នឹងគឺខ្ញុំបានថតរូបហើយ first day of school ដើម្បីទុកមើលពេលក្រោយទៅទៀតចង់មើលថាតើ2ឆ្នាំក្រោយពេលខ្ញុំហ៊ានចប់ហ្នឹងខ្ញុំរូបរាងផ្លាស់ប្ដូរមិនខ្លះមុខមាត់កម្ពស់កពណ៌ពណ៌សម្បុរអីមិនខ្លះបាទយើងថតរូបទុកអនុស្សាវរីយ៍ I think it's always good to have like the first picture and like after picture to like compare ហើយនៅក្រោយខ្ញុំនេះក៏មាន event ផ្សេងៗដែរគេធ្វើច្រើនតែខ្ញុំអត់មានពេលឆែកទេដោយសារខ្ញុំ1ម៉ោងទៀតគឺចូលរៀន basically 40នាទីទៀតបាទអញ្ចឹងឥឡូវគឺខ្ញុំទៅបណ្ណាល័យដើម្បីទៅបណ្ណាគារ
làm bởi tên sập hơi rất là xa ở toàn ban hiệp trong ở bên sập hơi thế rồi chỉ từ tới cả món nhóm take note là iPad và tại bọn này có đăng ký iPad nhóm cứ bàn trao lui nơi Seattle yeah very unfortunate chẳng là lấy mẹ cắt note lời sập hơi hay lời computer là còn ta iPad sửa cắt mình tên yeah okay. See you nơi bàn này kia bà lại cái nhóm mà đó là cái lạnh hiền đấy mà nó đó chất phèm đầm tí và vì bên này kia mà đó kia hiền đó nên không phải bên sả đấy rồi vì bên tí cái trôi này tí chết rồi nhung trôi tập tăng tí rồi chậm chụp hiện này không nặng nhiều rồi nhà kia ní thông cái hai quarterly hall nhưng mà ở bên hai kia nó picture cái map một chia cái tế mình tay mới tới ở bộ sơ màu hiền này rồi nơi sả này picture cứ cái trái chia kia trên kia chọn rồi thang môi cứ kia xem này rồi trong cái thang kia nên dạng tay cò sam sai ra kia đấy cứ tam department tam kia map xuất xa bên nào lay ở trên đây mà thì chăm chút thế này không thang một. And you will see some important things like when you can drop a course without any penalty or 50% penalty and so on. And then holidays we have November 11, that's Tuesday. And it's not. Nó ở cái nhóm ban hiện discrete math hiện tông hai sầm tí đấy rồi yeah it's a big class nhóm surprise mình ta được xa cho tới cứ hall thông mình ta đại cả môn cứ nhóm flop từ khơi tam sơ bộ này có flop hiện ở scope chưa lấy về lấy cứ ban hiện đây không hall thông around Platy College the side college usually a class size is like hiện tu chiến yeah môn nó bỏ họp tới sơ chờ này và hơi coi hiện tới hơi khủ có đặt mấy khủ như vậy còn ha giờ đồng đội dương cho thuốc đàn thích hơi mình đã tới khủ có đâu xây khoa là tha dương màu hiện rồi ở hiện tại nó cứ chỉ dương để dương thường khuôn to luôn đấy bà cho mà dương vô cho thuốc đá khi dương làm tự đó yeah rồi môn nó cứ hiện nằm pi tại cả vị trí logical operator mua lại để nhôm do tha nó cứ để xa tại nhôm hiện computer scienceแต่ไปจังคือthời ca tất cả vị trí snop nâng snop rưỡi nữa còn bây giờ C code và phở trong ca C code rồi tầm phát tới mấy này cứ phổ biến ca bị high school đấy chẳng ở mẹ làm than nostalgia mình tên rồi yeah looking forward to the class rồi professor còn dạy đây là course not that hard tầm tay chậm mời just like mà với nơi cái gì university course so yeah gotta play it safe rồi ở đây cứ mau đọc môi hai sầm tí cứ nhôm tranh để te nhắm bài bà lấy miếng bài đi ngay mà hộp bạc kèng đi đấy mà hộp này vậy tới chef nè thơ bà như te nhôm mà lấy cái miếng chef có thơ mà ngày bị béo rồi chan đỏ sóc chân chỉ từ tới chan bệt ngay cái con là thơ bọc hết mà hộp bạc kèng tập bê là nghĩ miếng bài nhưng mà bê là nghĩ những bộ miếng bê nhôm thò rồi mới rồi muốn nó cái nhắm này không hai mà sáng ấy nhưng mà hình lên tích chân dàn coi khéo chill lấy sriracha bà lấy cái nhắm bài hỏi nhôm relax tích lấy món đọc pi chứ mà lên phôi mà này đặt tất đây đi tích rồi chậm mới đi tiếp tới là chậm chút khi đi tiếp nhaแต่ยอมเป็นโพลบางไกลหัวในนั่นคือโดยเฉพาะดอมในสัตว์มวยในจมเนี่ยอย่าเลยมันไอ้ชอบให้គ្នាบางคนก็จ้อง practice แต่เธอแต่ตักใดคนไหน for improvement readings then you know if you still want more about a particular topic feel free to talk to me I'll give you some more stuff about any of the topics that we talked about here and then you know បាទ update មុនហ្នឹងគឺបន្តពីលេង poll បានផ្លាស់ហើយខ្ញុំបានមកលាងចានបាទលាងឆ្នាំងដោយសារអាហ្នឹង duty របស់ខ្ញុំបាទគឺកាតព្វកិច្ចផ្ទះនៅជុំគ្នាជាមួយសិនហ្នឹងគឺគេចែកការងារគ្នាធ្វើអញ្ចឹងខ្ញុំបានលាងឆ្នាំងលាងច្រើនហ្នឹងហើយ yeah I arrived at class late ដោយសារខ្ញុំមើលម៉ោងច្រឡំថ្ងៃទី1ហើយដូចឃើញវីដេអូមុនអញ្ចឹងគឺខ្ញុំមកដល់យឺតប៉ុន្តែគឺ first is pretty chill គឺគ្រូអត់មាននិយាយអីទេគាត់គ្រាន់និយាយ introduction syllabus welcome អីចឹងដែរហើយ professor គឺ he seems to be a very funny professor ខ្ញុំចូលចិត្ត yeah ហើយនិយាយទៅ professor ខ្ញុំតាំងពី
ផឹកទាំងពីរថ្ងៃនេះគឺខ្ញុំគិតថាល្អទាំងពីរបាទ Yeah ហើយ មុននឹង professor គឺគាត់ខលមែនតើគាត់និយាយរឿងការធ្វើ assignment ការអីផ្សេងៗគាត់ explain ពី course expectation ហើយ one of the good thing is that university ខ្ញុំ realize ថា the use of AI គឺគួរឲ្យប្រើប៉ុន្តែគឺយើងប្រើនៅក្នុងកម្រិតមួយដែលយើងអាចគ្រប់គ្រងបានដើម្បីជាជំនួយការយើងមិនប្រើដើម្បីឲ្យវាមកធ្វើការឲ្យយើង 100% ហើយកន្លែងហ្នឹងគឺខ្ញុំជាអ្វីដែលខ្ញុំគិតដែរហើយខ្ញុំចង់និយាយយូរមកហើយចឹងខ្ញុំគិតថា AI គឺជារឿងល្អដែលគេបង្កើតមកវាជួយជីវការងារបានច្រើនចឹងទៅខ្ញុំគិតថា yeah ការយកយកពី professor គឺល្អមែនតើព្រោះ to be honest ពេលច្រើនគឺពេលខ្ញុំធ្វើការអញ្ចឹងទៅគឺខ្ញុំតែងប្រើ AI ដើម្បីជួយបញ្យល់ខ្ញុំពេលខ្ញុំអត់យល់ concept ឯមួយប៉ុន្តែគឺខ្ញុំអត់អាច rely on AI 100% ឬមកឲ្យ AI generate homework ឲ្យខ្ញុំគិតថាហ្នឹងគឺជាបើនិយាយពីច្បាប់វាជាប់ plagiarism yeah ហើយ it's not a good thing and AI can't do those things yet yeah ចឹងហើយចំពោះ class size នៅនេះគឺធំមែនតើការរៀនខ្ញុំនឹង shock មុនហ្នឹងអាចសិស្សចូល100 200នាក់ដែរហើយនៅមាន online ទៀតបាទតាម Zoom មុនហ្នឹងគឺខ្ញុំថតទៅសិស្សក្នុងថ្នាក់ទេហើយគេរៀនជា hall ធំមួយដូចជាក្រុមគុណអញ្ចឹងហើយនៅក្រោយខ្ញុំនេះក៏មានគេធ្វើ event ផ្សេងៗទៀតហើយខ្ញុំយឺត20នាទីបាទតែថ្ងៃហ្នឹងដូចខ្ញុំនិយាយអញ្ចឹងគឺជា introduction so I was lucky ហើយគ្រូនេះពីច្រើនគឺគាត់អត់ស្អីក៏ attendance មែនគាត់ថាយើងពេលខ្លះយើងទៅថ្នាក់ទៅគឺដើម្បីស្ដាប់ concept ទៅហើយឥឡូវគឺខ្ញុំកំពុងដើរទៅArnold Dining Center កន្លែងញ៉ាំអីហើយដើម្បីយកកៅអៅដោយសារថ្ងៃស្អែកហ្នឹងគឺខ្ញុំចាប់ It's gonna be my new experience ចឹងឥឡូវទៅយកអាវបន្តិចដើម្បីស្អែកធៀបចូលធ្វើការហើយបើជើងខ្ញុំពាក់នេះគឺបើជើង Croc បាទ Croc ប្រភេទfood service Crocs មានតែពាក់ស្រួលពាក់ដូច Croc ទូទៅដែរអូខេចឹងចាំ see you and ចាំមើលមានអី update ទេចាំខ្ញុំ update ហើយថ្ងៃនេះគឺជា recovery day របស់ខ្ញុំបាទគឺជា rest day ចឹងគឺអត់មានអីធ្វើទេbasically ប្រហែលខ្ញុំពេលល្ងាចបាយហើយអាចទៅហែលទឹកឬមកធ្វើ cardio ហើយចង់ sauna តិចបាទនៅ Dixon នៅ gym នៅស្លាយបាទ so quick update ខ្ញុំមកដល់កន្លែងធ្វើការហើយបានមកយកជាមួយនឹងអាវហើយមួកនៅនេះបាទឥឡូវគឺខ្ញុំមក library ដើម្បីមករៀនប្រហែលការងារតិចតួចក៏ដូចជា catch up ជាមួយ email អញ្ចឹងទៅធ្វើការងាររដ្ឋបាល then 2 ម៉ោងឯទៀតខ្ញុំទៅញ៉ាំបាយបាទ chef ធ្វើម្ហូបចិត្តហើយម៉ោង 6 បានហើយបាទខ្ញុំមិនដឹងថាមើលឃើញខ្ញុំអត់ទេប៉ុន្តែគឺមុនហ្នឹងគឺខ្ញុំបានទៅ gym នៅក្រោយនេះគឺ Dixon ហ្នឹងប៉ុន្តែខ្ញុំអត់បានថតទេដោយសារនៅក្នុងហ្នឹងកុំឲ្យប៉ះពាល់ឯកជនភាពរបស់គេបាទតែគ្រាន់តែនៅក្នុងហ្នឹងគឺធំមែនតើមានអាងហែលទឹកប្រភេទ ប្រភេទ size Olympic size ហើយមានត្រាំងបាល់នៅក្រោយខ្ញុំហើយមានម៉ាស៊ីនរត់មានកន្លែងលើកអាំងទែមាននិយាយទៅ2ជាន់ហ្នឹងគឺធំមែនតើខ្ញុំអត់ដែលមក gym ណាដែលធំមែននៅខ្មែរធ្លាប់ទៅដែលដូចជាភ្នំពេញ Sport Club អញ្ចឹងទៅគឺ the gym is pretty good ខ្ញុំចូលចិត្តហើយហ្នឹងហើយបានហាត់ប្រាណមុនហ្នឹងគឺថ្ងៃនេះគឺថ្ងៃ recovery day របស់ខ្ញុំគឺខ្ញុំបានធ្វើ cardio ជាមួយនឹង sauna បានខ្ទង់ 5-10-20 នាទីដែរគឺស្រួលខ្លួនមែនតើហើយខ្ញុំអត់ដឹងថាមើលមកខ្ញុំឃើញអត់ទេដោយសារថតពី GoPro រៀងល្ងិតតិចពេលយប់ហើយនៅឃើញមានមនុស្សលេងបាល់ឥឡូវខ្ញុំថតហើយគឺតិចទៀតនឹងទៅផ្ទះហើយបាទហើយល្ងាចមិញគឺខ្ញុំបានញ៉ាំបាយពេលល្ងាចដែរតែបានថត skip ទៅហើយខ្ញុំក៏បានបង្ហើយការងារតិចតួចដើម្បីធៀបថ្ងៃស្អែកដូចជា assignment course syllabus អីចឹងyeah ឥឡូវចាំមើលបើមានអីថតតាមផ្លូវទៀតចាំខ្ញុំថតឲ្យមើលហើយបើសិនជាចង់ទស្សនាអីគឺខ្ញុំអាចថតបានជា content បែបជាសិស្សបែបអីអាច comment down below បានគឺខ្ញុំនឹងរីករាយក្នុងការថតវីដេអូបាទគ្រាន់តែពេលខ្លះទៅគឺខ្ញុំអត់ដឹងថាថត content បែបណាដោយសារតែអត់ដឹងអ្នកទស្សនាចង់បាន content បែបអីyeah
ok chụp cái tam play vòng đo được hay miền ở quán Spring Spong mà món ăn kinh nhông ba là người ta cả hai đã này chiếm là xa Shell P 7 sáng hồi campus thông mình tên thì tới ở vlog này cứ ai chop thầm nắng dục nắng cứ mà thật sai và xa đấy cứ admin content này đãจะ mới dẫn mình ta bảo miễn chụp cái site hay nhưng mình thò đây mơ được hồi ở đấy cứ nhông có vòng đo được thế món ăn cứ ở ban sâu này hồi sụp luôn hồi tam play tiếp té nhưng mà đang tham mơ khơi nhà tới GoPro về dục cứ hiện là ngật này không sao vậy hiện Acacia tích là đây cứ hiện cái đây chứ ở nơi Bellevue Washington và nơi Oregon ấy nhưng mà nó vẫn cái tha scam phiếp nó cái tha ở weather sự điện cái này Acacia và sự điện cái này ta đã bay hết mơ không app tới với khó khi làm mở được cái ấy đấy nhưng mà còn tha nơi Bellevue hiện trẻ chuyện hai giờ Bellevue bộ so lại chuyệnแต่อันนี้ not too bad จะมาเป็นท่าอาจจะเชื่อได้เพราะรถออริกอนคือท่านในของรถวอชิงตันจังวิเหงตุ่มโนแต่ก็ได้นี่ใหญ่แต่กระเซ็ตโดยยมใหญ่ยังคือกีตาร์โดยคิดเนี่ยแบบคือหายวอชิงตันหาแคมปัสไปยกคือสาดแม่เราท่านได้ในกรีร่มในรีสอร์ทการกรีร่มมาโดยกรีจังหวะแต่เสียบไอ้มันเต้นนึกแถวก่อนท่านั่นนี่คือตีเลียดสลายจังได้เดปาร์ตเวนเวียเสียงในดมอนขนมบานใจได้หันใจก่อนท่าchúng ta nhảy theo the vibe đây nơi mà đôi cái gì vậy okay keep it for the next one See you next time. okay